지난 시간부터 우리가 두 번에 걸쳐서 예수님은 우리 인생의 답이다라는 큰 주제로 함께 말씀을 나누고 있습니다. បងប្អូនសប្តាហ៍មុននេះសប្តាហ៍មុនមួយទៀតយើងបានបន្តជាមួយនឹងគ្នានៅព្រះបន្ទូលដែលថាព្រះយេស៊ូវគ្រីស្ទតែមួយគត់ទ្រង់គឺជាចម្លើយហើយយើងបានបន្តនៅប្រធានបទនេះជាមួយនឹងគ្នារហូតមកដល់សប្តាហ៍មួយនេះ 이 말씀을 통해 오늘도 하나님의 은혜가 우리 모두 넘치시기를 축원합니다. ហើយសូមឲ្យថ្ងៃរយៈថ្ងៃនេះដែរព្រះបន្ទូលព្រះជាម្ចាស់បានពេញដោយព្រះគុណរបស់ព្រះអង្គបាននៅពេញនៅក្នុងអស់អ្នកបងប្អូនទាំងអស់គ្នាគ្រប់គ្នាផងដែរ 오늘은 세 번째 이제 마지막 시간으로 말씀의 제목은 가나의 표적입니다. ហើយចឹងហើយថ្ងៃនេះជាសប្តាហ៍ទី3ហើយជាសប្តាហ៍នៃប្រធានបទចុងក្រោយនៃប្រធានបទរបស់យើងដែលខ្ញុំឲ្យចំណងជើងព្រះបន្ទូលថាទីសម្គាល់នៅភូមិកាណា 하나님 말씀 본문은 요한복음 2장 1절에서 11절 우리 같이 한번 읽도록 하겠습니다. យើងនឹងអានព្រះបន្ទូលព្រះជាម្ចាស់នេះនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក2ខ1រហូតដល់ខ11បាទខ្ញុំរកបីបងប្អូនយើងមកលើសំឡេងអានជាមួយនឹងគ្នាព្រះគម្ពីរយ៉ូហានជំពូក2ខ1រហូតដល់ខ11បាទ1 2 3 លុះ3ថ្ងៃក្រោយមកមានវិហារអង្គុលនៅភូមិកាណាក្នុងស្រុកកាលីលេហើយមាតាព្រះយេស៊ូវក៏នៅឯនោះស្រាប់គេបានអញ្ជើញព្រះយេស៊ូវព្រមទាំងពួកសិស្សទ្រង់ទៅឯកាននោះដែរកាលស្រាទំពាំងបាយជូរអស់ហើយនោះមាតាព្រះយេស៊ូវទូលទ្រង់ថាគេអស់ស្រាទំពាំងបាយជូរហើយតែព្រះយេស៊ូវមានបន្ទូលតបថាមាតាអើយតើការនោះអំពលអ្វីដល់យើងពេលវេលាខ្ញុំមិនទាន់មកដល់នៅឡើយមេដាទ្រង់ក៏ប្រាប់ដល់ពួកបាវថាការអ្វីដែលលោកប្រាប់ឲ្យធ្វើនោះត្រូវធ្វើចុះរីឯនៅទីនោះមានពាងថ្ម6តាមទំនៀមកាលនេះពាងមួយមានចំនួនទឹកអាមេរិកព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាចូលចាក់ទឹកឲ្យពេញពាងទាំងនោះទៅគេក៏ចាក់ពេញពាងរួចទ្រង់មានព្រះបន្ទូលប្រាប់គេថាឥឡូវនេះចូលដងទឹកគេក៏ដងទឹកទៅកាលអ្នកមង្គលបានព្រក់ហាក់ពាំងបាយជូរហើយឥតដែលមកពីណាតែពួកបាវបម្រើដែលដងទឹកនោះគេដឹងអ្នកមង្គលការក៏ហៅប្តីថ្មងថ្មីមកនិយាយថាមនុស្សទាំងឡាយគេតែងតែលើកស្រាទំពាំងបាយជូរល្អមកជាមុនលុះកាលបានផឹកជាច្រើនហើយនោះទើបលើកស្រាទំពាំងបាយជូរដែលមិនសូវល្អមកជាក្រោយតែនេះអ្នកបានទុកស្រាទំពាំងបាយជូរយ៉ាងល្អដល់រាបដល់ឥឡូវនេះវិញព្រះយេស៊ូវទ្រង់ធ្វើទីសម្គាល់មុនដំបូងនេះនៅភូមិកាណាក្នុងស្រុកកាលីលេទាំងសម្ដែងសេរីល្អនៃព្រះទ្រង់ហើយពួកសិស្សក៏ជឿដល់ទ្រង់អាមែន 자, 오늘 본문 말씀은 갈릴리 호수 서쪽 근방의 마을 가나의 결혼식ព្រះបន្ទូលថ្ងៃនេះគឺកើតឡើងបានកើតឡើងនៅឯស្រុកកាលីលេនៅទិសខាងលិចនៃស្រុកកាលីលេដែលនៅទីនោះមានឈ្មោះភូមិកាណាហើយនៅទីនោះឯងឥឡូវនេះមានពិធីរៀបមង្គលការមានពិធីរៀបអាពាហ៍ពិពាហ៍មួយនៅទីនោះ 우리 먼저 이스라엘 지도를 한번 같이 한번 보겠습니다. ខ្ញុំចង់នាំបងប្អូនទៅមើលនៅផែនទីនៃប្រទេសអ៊ីស្រាអែលផ្លែសិន 지도를 보시면 지금 이스라엘은 저 북쪽에 이 갈릴리 호수 요단강을 거쳐 남쪽에 사해 바다. ហើយយើងមើលទៅឃើញនៅទិសខាងជើងនៅខាងលើនោះគឺជាសមុទ្រកាលីលេនៅទិសខាងជើងហើយបន្តមកទៀតចុះមកក្រោមយើងមានសមុទ្រស្លាប់ដែលនៅទិសខាងត្បូងនៃប្រទេសអ៊ីស្រាអែល 갈릴리 호수 서쪽으로 보시면 가나라는 마을이고 이제 나사렛이라는 그 마을입니다. បងប្អូននេះក្លែកមកខាងឆ្វេងបន្តិចនោះគឺនៅទិសខាងលិចបាទនៅទិសខាងលិចនៃសមុទ្រកាលីលេនោះបាទគឺឃើញមានភូមិកាណាហើយនៅខាងក្រោមបន្តិចណាសារ៉េតបាទមានស្រុកណាសារ៉េតនៅទីនោះ 지금 이 가나라는 이 도시는 이 갈릴리 호수에서 자동차로 약 한 20분 정도 거리에 있습니다. បងប្អូនបើធ្វើដំណើរពីសមុទ្រកាលីលេទៅឯភូមិកាណានោះបើយើងជិះឡានប្រហែលចំណាយពេល20នាទី 그리고 여기 나사렛 예수님께서 자라나신 곳이죠. 가나고 나사렛 이 사이는 약 한
7km 정도의 거리에 있습니다. ហើយបើសិនជាភូមិកាណាមកពីភូមិកាណាមកភូមិណាសារ៉ែតហ្នឹងគឺចំណាយប្រហែលជា7គីឡូម៉ែត្របាទគឺធ្វើដំណើរប្រហែល7គីឡូម៉ែត្រ 또 예루살렘은 보면 여기 사해 왼쪽에 여기 예루살렘, 그 밑에 베들레헴 이렇게 있습니다. ហើយយើងមើលខាងក្រោមវិញឃើញមានក្រុងយេរូសាឡឹមហើយនឹងស្រុកបេតលេហឹមនៅខាងក្រោមនេះនៅក្បែរសមុទ្រស្លាប់នេះវិញ 자, 당시에 이 결혼 문화는 신랑 신부가 먼저 정혼식을 하고 헤어졌다가 1년 후에 신랑이 신부 집으로 가서 신부를 데려옵니다. 그리고 신랑 집에서 잔치를 베풀게 됩니다. បងប្អូនក៏លេចមើលអំពីវប្បធម៌ឬប្រពៃណីរបស់ប្រទេសអ៊ីស្រាអែលវិញនៅពេលដែលមានពិធីមង្គលការម្ដងនោះគឺគេតែងតែធ្វើការភ្ជាប់ពាក្យរយៈពេល1ឆ្នាំសិនបាទ1ឆ្នាំក្រោយមកទើបកូនកំឡោះនោះបានទៅយកកូនក្រមុំមកឲ្យផ្ទះខាងកូនកំឡោះហើយទៅពួកគេទាំងអស់គ្នាចាប់ផ្ដើមរៀបពិធីជប់លៀងមង្គលការរបស់ពួកគេនៅឯផ្ទះកូនកំឡោះនោះ 보통 결혼 잔치는 일주일 정도 진행이 되고 오늘 말씀처럼 포도주가 모자라는 그런 경우가 종종 발생했다고 합니다. ដូច្នោះហើយនៅពេលនោះគេការរៀបមង្គលការនោះគឺគេចំណាយពេលប្រហែលជាមួយសប្តាហ៍បាទគេការមួយសប្តាហ៍នោះគឺមិនមែនការតែមួយថ្ងៃចប់ទេគឺការមួយអាទិត្យអញ្ចឹងនៅពេលដែលការមួយអាទិត្យអញ្ចឹងគឺពេលដែលធ្វើពិធីជប់លៀងហ្នឹងគឺមហូបអាហារអីពេលជាជូរទៅគឺការខ្វះស្រាខ្វះមហូបអាហារនោះគេតែកើតមានឡើងនៅក្នុងកំឡុងពេលពិធីមង្គលការនោះ ហើយមានពិធីមង្គលការកើតឡើងនៅឯភូមិនៅស្រុកកាលីលេហ្នឹងនៅភូមិកាណាហ្នឹង 그런데 예상하지 못한 난처한 문제가 발생했습니다. ក៏ប៉ុន្តែវាមានបញ្ហាមួយដែលពួកគេមិនបានគិតដល់បានកើតឡើងនៅពេលនោះ 예수의 어머니 마리아가 이 잔치를 돕고 계시고 또 포도주가 모자라는 것 같이 이렇게 신경을 쓰시는 것을 볼 때 아마도 잔치의 주인과 친밀한 관계인 것 같습니다. បើសិនជាយើងមើលអំពីអ្វីដែលម៉ារីនៅកន្លែងនេះគាត់នៅទីនោះម៉ារីពេលនោះគាត់នៅទីនោះដែរម្ដាយព្រះយេស៊ូវហើយគាត់នៅក្នុងពិធីមង្គលការដែរបើយើងក៏លេចមើលទៅប្រហែលជាមង្គលការនោះគឺជាមង្គលការរបស់អ្នកចិត្តខាងអ្នកសិទ្ធស្នាលជាមួយនឹងម៉ារីហ្នឹងឬមួយក៏អាចជាបងប្អូនឬមួយក៏សាច់ញាតិរបស់ព្រះយេស៊ូវផ្ទាល់តែម្ដង 어쩌면 아주 가까운 그런 친척일지도 모르겠습니다. ហើយក៏អាច被ឆាយជាមកពីក្រុមគ្រួសាររបស់គាត់ឬមួយក៏អ្នកចិត្តខាងឬមួយក៏សាច់ញាតិរបស់គាត់ក៏ថាបានដែរ 캄보디아도 마찬가지듯이 결혼식은 그 집안의 가장 큰 행사 중에 하나입니다. ហើយយើងមើលនៅក្នុងប្រទេសកម្ពុជាយើងដូចគ្នាដែរការពិធីមង្គលការគឺជាពិធីមួយដែលធំដែលគេរៀបចំឡើងគឺពិធីមង្គលការ 그래서 결혼식의 그 규모를 보고 그 집안을 평가하는 기준이 됩니다. ហើយយើងអាចគេអាចនាំគ្នាវិតម្លៃទៅតាមជីវភាពឬមួយក៏របៀបរស់នៅរបស់ផ្ទះមួយរបស់ប្រជាជនមួយទៅតាមពិធីមង្គលការរបស់ពួកគេនោះ 그래서 평소에 친하지 않는 그런 사람도 아는 사람이면 다 결혼식에 초대하여 크게 잔치를 베풉니다. ដូច្នោះហើយនៅពេលដែលមានពិធីមង្គលការម្ដងគឺគេនាំគ្នាអញ្ជើញគ្នាទៅវិញទៅមកទោះបីជាអ្នកនោះគេចេះសាសនាឬមួយក៏មិនសាសនាក៏ដោយគេតែងតែអញ្ជើញដើម្បីទៅចូលរួមពិធីមង្គលការ 그런데 이 결혼 잔치에 큰 문제가 발생했습니다. ក៏ប៉ុន្តែនៅក្នុងពិធីមង្គលការមួយនេះមានរឿងមួយដែលបានកើតឡើងគឺមានបញ្ហាមួយដែលបានកើតឡើង 우리 3절 우리 앞부분 말씀을 함께 읽겠습니다. ខ្ញុំចង់នាំបងប្អូនមើលទៅក្នុងខ3ជាមួយគ្នាមើលតែដើមខបន្តិចនោះបាទបើយើងអានជាមួយគ្នាបាទ1 2 3 កាលស្រាមតំពាំងបិជូអស់ហើយនោះមេដាព្រះយេស៊ូវទូលទ្រង់ថាគេអស់ស្រាតំពាំងបិជូ 포도주가 떨어졌어요. បាទកន្លែងនេះបានប្រាប់យើងនៅដើមខថាស្រាតំពាំងបិជូបានអស់ 깔스라 돈병발주 어하이. 유대의 결혼식에서 가장 중요한 것이 이 포도주인데 포도주가 잔치에서 떨어져 버렸어요. នៅស្រុកយូដាក៏ពិធីមង្គលការមួយស្រាតំពាំងបិជូគឺសំខាន់ជាងគេបំផុតនៅក្នុងពិធីមង្គលការនោះប៉ុន្តែនៅពេលនេះពិធីមង្គលការនេះស្រាតំពាំងបិជូបានអស់ 결혼식에서 포도주는 기쁨과 즐거움을 나타냅니다. ហើយយើងអាចនិយាយថាស្រាតំពាំងបិជូបាននាំឲ្យមនុស្សសប្បាយរីករាយបាននាំឲ្យធ្វើពួកគេទាំងអស់គ្នាបានរីករាយជាមួយនឹងពិធីមង្គលការនោះ 결혼식 이 잔치를 위해서 미리 좋은 포도주를 잘 숙성시키고 또 잔치가 끝날 때까지 모자라지 않도록 포도주를 준비합니다. ដូច្នោះហើយជាទូទៅគឺម្ចាស់ផ្ទះគេតែងតែត្រៀមបិទស្រាតំពាំងបិជូនេះដើម្បីឲ្យជាស្រាមួយដ៏ឆ្ងាញ់ហើយគេបានត្រៀមយ៉ាងគ្រប់គ្រាន់ដើម្បីកុំឲ្យមានការខ្វះខាតនៅក្នុងកំឡុងពេលធ្វើពិធីមង្គលការនោះ
그래서 일주일 동안 잔치를 할 때 모자라지 않도록 항상 포도주와 음식을 준비합니다. ដូច្នោះហើយមួយសប្តាហ៍មួយអាទិត្យវិញពួកគេទាំងអស់គ្នាបានត្រៀមម្ហូបអាហារនិងស្រាជាច្រើនដើម្បីកុំឲ្យមានការខ្វះខាតនៅក្នុងកំឡុងពេលពិធីមង្គលការនោះ 일주일 동안 먹고 마셔야 하니까 그 양이 상당히 많습니다. បងប្អូនអើយបើមកសប្តាហ៍ហើយភ្ញៀវហើយនឹងម្ចាស់ផ្ទះគេនាំគ្នាហូបនោះគឺវាច្រើនមែនទែនសម្រាប់ចំនួននៃការនៃអាហារហើយនឹងចំនួននៃស្រានោះ 그리고 이 당시에는 이런 잔치에 포도주가 떨어지게 되면 혼주에게 있어서는 얼굴을 들고 다닐 수 없는 정도의 큰 수치로 여겼습니다. ដូច្នោះហើយបើសិនបើនៅក្នុងពិធីមង្គលការមួយមានការខ្វះខាតម្ហូបអាហារឬមួយក៏ខ្វះស្រាទំពាំងបាយជូរឬមួយក៏ខ្វះអ្វីអញ្ចេះនោះគឺជាភាពអាម៉ាស់មុខមួយរបស់ម្ចាស់ផ្ទះមែនទែនម្ចាស់កម្មវិធីពិតជាអាម៉ាស់មែនទែននៅពេលដែលនៅក្នុងកម្មវិធីរបស់ខ្លួនមានការខ្វះខាតដូច្នោះ 그리고 결혼 양가 집안이 망신을 지금 당하게 될 그런 상황입니다. ហើយចឹងហើយវាធ្វើមិនត្រឹមតែប៉ុណ្ណឹងវាធ្វើឲ្យនៅក្នុងពិធីមង្គលការទាំងមូលនឹងមើលទៅវាដូចជាសពតែលែងមានអ្វីដែលសប្បាយថែមទៀតគេនាំគ្នាដូចជាមើលទៅឃើញដូចជាមើលទៅរញ៉េរញ៉ៃនៅក្នុងកម្មវិធីនោះ 잔치의 주인은 정말 처지가 아주 난처하게 되었습니다. នៅពេលនោះឯងដែលធ្វើឲ្យម្ចាស់កម្មវិធីមានភាពមួយដែលអាម៉ាស់មកដែលពួកគេនៅពេលដែលអស់សារទំពាំងបាយជូរដូច្នោះពួកគេទាំងអស់គ្នាមានភាពខ្មាស់អៀនខ្លាំងមែនទែន 포도주를 당장 어디서 만들 수도 없고 또 빌려올 수도 없습니다. ហើយនៅពេលនេះឯងដែលពួកគេមិនអាចដឹងថាត្រូវយកស្រាមកពីណាទៀតហើយពួកគេទៅរកពីណាមកឲ្យដើម្បីមានស្រាក្នុងកម្មវិធីដ៏ច្រើនរបៀបនេះទៀតក៏មិនបាន 여러분 우리도 이렇게 인생을 살아가다 보면 이 결혼식에서 포도주가 떨어진 것처럼 우리도 생각하지 못한 그런 어려운 상황을 우리도 종종 맞게 됩니다. បងប្អូននៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកយើងទាំងអស់គ្នាក៏ដូចគ្នាដែរដែលមានពេលខ្លះដែលពួកយើងទាំងអស់គ្នាបានជួបការលំបាកបីដូចជានៅក្នុងកម្មវិធីមួយនេះដែលអត់ដោះស្រាយទំពាំងបាយជូរហើយជីវិតរបស់យើងពេលខ្លះយើងខ្វះខាតយើងចាប់ដើមមានបញ្ហារបៀបនេះរបៀបនោះដែលយើងគិតដណ្ដល់បានកាត់ឡើងក្នុងជីវិតរបស់យើង 여러분들 이처럼 어려운 이런 상황에 빠졌을 때 여러분들은 어떻게 하시겠습니까? ដូច្នោះហើយនៅពេលដែលបងប្អូនទាំងអស់គ្នាបានជួបបញ្ហារបៀបនេះតើបងប្អូននឹងត្រូវដោះស្រាយដោយរបៀបណា 말씀을 더 보겠습니다. យើងមើលព្រះបន្ទូលបន្តទៀត 그런데 이런 난처한 상황 가운데 예수님과 제자들이 그곳에 계셨습니다. យើងបានឃើញនៅក្នុងប៉ុន្តែនៅក្នុងបញ្ហាមួយនេះនៅក្នុងការលំបាកមួយនេះគឺមានព្រះយេស៊ូវហើយនិងសិស្សរបស់ព្រះអង្គកំពុងតែគង់នៅទីនោះដែរ 자, 우리 2절도 함께 읽어보겠습니다. យើងមើលនៅខ2ជាមួយនឹងគ្នាបែប113បាទ1 2 3គេបានអញ្ជើញព្រះយេស៊ូវព្រមទាំងពួកសិស្សទ្រង់ទៅឯការនោះដែរហើយ 네, 지금 포도주가 다 떨어져서 한참 즐거워야 할 이 결혼 잔치가 냉랭하게 식어버리고 어쩌면 잔치가 끝나게 될지도 모릅니다. បងប្អូនប្រហែលជាពេលវេលានេះគឺពេលវេលាដែលកំពុងតែសប្បាយរីករាយនៅក្នុងកម្មវិធីមង្គលការនោះក៏ប៉ុន្តែនៅពេលដែលអស់សារទៅពាំងបាយជូរដូចនេះប្រហែលជាឥឡូវនឹងកម្មវិធីនឹងប្រហែលជាចាប់ផ្ដើមស្ងោតស្ងាត់ចាប់ផ្ដើមស្ងាត់ទៅហើយក៏អាចនឹងមិនចាប់កម្មវិធីនៅទាំងកណ្ដាលទីយើងក៏ថាបាន 저도 빠또목에 처음 왔을 때 결혼 잔치에 초대받은 적이 있었어요. ហើយខ្ញុំធ្លាប់ទៅពិធីមង្គលការម្ដងដែរនៅពេលដែលខ្ញុំនៅបាត់ដំបងនេះ 제가 살고 있는 집의 주인 딸이 결혼식을 했습니다. កាលហ្នឹងគឺពិធីមង្គលការរបស់កូនស្រីម្ចាស់ផ្ទះជួលរបស់ខ្ញុំ 그런데 제가 캄보디아에 와서 이해가 안 되는 문화 중에 하나가 결혼 문화였어요. ហើយអ្វីដែលខ្ញុំនៅតែមិនយល់អំពីវប្បធម៌មួយដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាដែលមើលទៅខ្ញុំនៅតែអត់យល់អំពីវប្បធម៌មួយហ្នឹង 사람이 다니는 길을 다 막아버렸어요. គេបិទផ្លូវមនុស្សដើរធ្វើដំណើរ 그리고 잔치에 쓸 책상이나 의자나 모든 그냥 길 위에 그냥 ហើយគេ 진열하는 បិទផ្លូវមនុស្សដែលត្រូវធ្វើដំណើរហើយគេនាំគ្នាដាក់កៅអីដាក់តុនៅលើផ្លូវហ្នឹងដើម្បីនឹងធ្វើពិធីជប់លៀង 한국에서는 상상도 할 수 없는 일입니다. វាជារឿងមួយដែលនៅប្រទេសកូរ៉េវាមិនអាចកាត់ឡើងបានទេរឿងរបៀបនេះ 준비한 의자 수가 한 1000개가 되었으니 상당히 큰 결혼 ក៏នៅពេលនោះ 잔치였죠. គឺគេមានរោងហើយមានកៅអីប្រហែលជា1000កៅអីឯណោះនៅរៀបនៅក្នុងពិធីមង្គលការហ្នឹង 술과 음식이 식탁 위에 가득 차려져 있었습니다. ហើយមើលទៅមកបហាឡើងពេញនៅលើតុទាំងអស់មើលទៅយ៉ាងបបោ 그리고 밤늦도록 밴드와 같이 춤추고 노래하고 한 모습을 ហើយ 봤어요. មានក្រុមចម្រៀងគេនាំគ្នាច្រៀងរាំយ៉ាងសប្បាយនៅពេញនៅរយៈពេលនោះ 주인도 손님도 모두 즐겁게 잔치를 하는 것을 보았습니다. ហើយខ្ញុំបានឃើញអំពីទាំងម្ចាស់ដើមការទាំងម្ចាស់ផ្ទះទាំងភ្ញៀវទាំងអស់ដែលបានចូលរួមមើលទៅពួកគេទាំងអស់គ្នាមានភាពសប្បាយរីករាយនៅទីនោះ 이렇게 즐거워야 할 잔치에 포도주가 떨어진 것입니다. ហើយនៅពេលដែលពេលវេលាដែលសប្បាយរីករាយរបៀបនោះស្រាប់តែអស់ស្រស់ទំពាំងបាយជូរ 포도주가 떨어져 난처한 상황에 빠져 어찌할 줄을 모르는 이 상황에
지금 예수님의 제자들과 함께 그 자리에 계십니다. ហើយនៅក្នុងពេលវេលាដែលពួកគេទាំងអស់គ្នាជួបនៅកំពុងតែសប្បាយរីករាយហើយកំពុងតែមានអំណរជាមួយនឹងកម្មវិធីមួយនោះហើយពួកគេបានជួបការលំបាករបៀបនោះព្រះយេស៊ូវហើយនិងសិស្សរបស់ព្រះអង្គកំពុងតែគង់នៅទីនោះដែរ 지금 여러분이라면 어떻게 하시겠습니까? ចុះបើសិនជាបងប្អូនវិញបងប្អូននៅក្នុងកម្មវិធីនោះតើបងប្អូននឹងធ្វើយ៉ាងម៉េច 자, 우리 마리아의 믿음을 한번 보겠습니다. យើងនឹងមើលអំពីសេចក្តីជំនឿរបស់ម៉ារី 우리 3절 នៅក្នុងខ3 읽어볼까요? យើងអានទាំងអស់គ្នាបាទ1 2 3កាលសារទាំងពីជូអស់ហើយនោះមេដាព្រះយេស៊ូវទូលទ្រង់ថាគេអស់សារទាំងពីជូហើយ 예수님의 어머니 마리아는 이 난처한 이 상황을 해결할 수 있는 유일한 방법이 그 마음속에 이 문제를 예수님께로 가지고 가야 되겠다라고 생각했습니다. សម្រាប់ម៉ារីគាត់ដឹងថានៅពេលដែលជួបបញ្ហាមួយនេះគាត់មាននៅដំណោះស្រាយមួយនៅក្នុងចិត្តរបស់គាត់រួចរាល់ទៅហើយថានៅពេលដែលគាត់ទៅជួបជាមួយនឹងព្រះយេស៊ូវដើម្បីនឹងទូលឬប្រាប់អំពីបញ្ហាមួយនោះព្រះអង្គនឹងអាចដោះស្រាយនៅបញ្ហានោះសម្រាប់គាត់បាន 왜냐하면 마리아는 오래전 예수님이 이 땅에 사람으로 오실 때에 예수님이 성령으로 잉태되신 것을 천사를 통해 들은 것을 늘 기억하고 있었을 것입니다. ព្រោះអីនៅក្នុងចិត្តរបស់ម៉ារីតាំងតែនឹកឃើញជានិច្ចអំពីការដែលប្រសូតរបស់ព្រះយេស៊ូវគ្រីស្ទគឺមិនមែនព្រះអង្គប្រសូតមកដូចជាមនុស្សធម្មតាប៉ុន្តែមានទេវតារបស់ព្រះជាម្ចាស់បានមកទូលទៅដល់នាងដើម្បីថាមានបុត្រដែលជាព្រះបុត្រានៃព្រះជាម្ចាស់នឹងប្រសូតមកនៅលើផែនដីនេះតាមរយៈផ្ទៃរបស់នាងគឺដូច្នេះនាងដឹងយ៉ាងច្បាស់ថាព្រះយេស៊ូវគឺជាព្រះជាម្ចាស់ 우리 누가복음 1장 30절에서 31절 또 34절에서 35절 우리 같이 읽어보겠는데요. 먼저 1장 30절에서 31절 한번 읽어보겠습니다. ខ្ញុំចង់នាំព្រះបន្ទូលនៅកន្លែងនេះនៅក្នុងគម្ពីរលូកាជំពូក1ខ30ដល់ខ31ហើយខ34ដល់35យើងអាន30 31ជំនុនសិនបាទ1 2 3តែទេវតានិយាយថាកុំខ្លាចអីម៉ារីអើយត្បិតព្រះបានប្រោសមេត្តាដល់នាងហើយមើលនាងនឹងមានគភ៌ប្រសូតបានបុត្រាមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូវ 자, នៅខ 1장 34 34절에서 35절도 읽어볼까요? បាទយើងមើលខ34 35បាទ1 2 3តែម៉ារីសួរទេវតាថាខ្ញុំមិនស្គាល់ប្រណាផងដូច្នេះតើធ្វើដូចម្ដេចនឹងឲ្យការនេះសម្រេចបានទេវតាក៏ឆ្លើយថាព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងហើយព្រះចេស្តានៃព្រះដ៏ខ្ពស់បំផុតនឹងមកគ្របបាំងនាងដោយស្រមោលហេតុនោះបុត្រសុទ្ធដែលនឹងប្រសូតមកនោះត្រូវហៅថាព្រះរាជបុត្រានៃព្រះ 마리아는 아들 예수가 평범한 사람이 아니라는 것을 알았기 때문에 예수님께 부탁하면 이 난처한 상황을 해결해 줄 수 있을 것이라고 확신했습니다. ម៉ារីបានដឹងយ៉ាងច្បាស់ថាព្រះយេស៊ូវមិនមែនជាមនុស្សទូទៅដូចជាមនុស្សធម្មតាដែលកើតមកតាមយ៉ាងឪពុកម្ដាយឡើយប៉ុន្តែព្រះអង្គគឺជាព្រះបុត្រានៃព្រះជាម្ចាស់ហើយគាត់ដឹងថានៅពេលដែលយកបញ្ហានេះទៅទូលថ្វាយព្រះយេស៊ូវនោះព្រះអង្គនឹងដោះស្រាយបញ្ហាដែលកំពុងតែស្ថិតនៅក្នុងភាពតានតឹងហើយនៅរញ៉េរញ៉ៃមួយនេះព្រះអង្គនឹងដោះស្រាយបានជាមិនខានផងដែរ 그래서 마리아는 예수님에게 포도주가 떨어졌다라고 이야기를 합니다. ដូច្នោះហើយទើបម៉ារីបានទូលទៅកាន់ព្រះយេស៊ូវថាអស់សារទំពាំងបាយជូរហើយ 그런데 예수님의 대답이 이상합니다. ក៏ប៉ុន្តែអ្វីដែលជាចម្លើយរបស់ព្រះយេស៊ូវទៅកាន់ម៉ារីវិញនោះគឺចម្លែកមែនទែន 우리 4절 함께 읽어볼까요? យើងមើលខ4ជាមួយនឹងគ្នាបាទ1 2 3តែព្រះយេស៊ូវមានព្រះបន្ទូលតបថាមេដាអើយតើការនោះអំពលអ្វីដល់យើងពេលវេលាមិនទាន់មកដល់នៅឡើយ 예수님은 어머니의 말을 듣고도 여자여 미어다 어이 여자여 포도주가 떨어진 것과 나는 아무 상관이 없는 일입니다. 그리고 나의 때가 오지 않았다고 그렇게 대답하십니다. បើយើងមើលនៅក្នុងព្រះគម្ពីរជាភាសាខ្មែរយើងព្រះអង្គមានបន្ទូលថាមេដាអើយប៉ុន្តែបើនៅក្នុងជាភាសាហេប្រឺវិញគឺអត់មានមេដាអីទេគឺថាស្ត្រីអើយគឺពេលនោះព្រះអង្គហៅម៉ារីថាស្ត្រីអើយតែការនេះមានអំពើអ្វីដល់យើងព្រោះត្បិតពេលវេលារបស់ខ្ញុំមិនទាន់មកដល់ឡើយទេ 평소 같으면 마리아가 그렇게 부탁을 하면 아 그래요 어머니 너무 걱정하지 마세요. 제가 알아볼게요. 이렇게 대답하실 것 같은데 បើសិនមកនៅក្នុងកលៈសាររបៀបនេះនៅពេលដែលម្ដាយមកនិយាយមកកាន់ព្រះយេស៊ូវថាអូឥឡូវអស់ស្រាទំពាំងបាយជូរហើយប្រហែលជាទូទៅកូនបានឆ្លើយទៅកាន់ម្ដាយថាអូអញ្ចឹងឯម៉ាក់អស់ស្រាឯចាំមើលខ្ញុំទៅរកមើលថាតែមិនមានស្រាអីទៀតអីឬមួយក៏ធ្វើយ៉ាងម៉េចបានចាំមើលខ្ញុំទៅដោះស្រាយបន្តិចមើល 어머니에게 여자여라고 이렇게 말씀하시는 예수님의 대답이 마음에 섭섭하게 느껴질 그런 ក៏ 정도입니다. ប៉ុន្តែព្រះយេស៊ូវស្រាប់តែឆ្លើយទៅកាន់ម្ដាយរបស់ខ្លួនថាស្ត្រីអើយយើងបកជាភាសាដើមវិញស្ត្រីអើយវាធ្វើឲ្យម៉ារីស្ដាប់ទៅថា
mưa tới vật chia mình sập hai chất chỉ mùi nông bèn tu để cá soi to vào bề xuống nó lôi 여자여라는 이 지금 말은 khmer 성경에도 보면 미어다 어이 어머니 이렇게 되어 있는데 헬라어 원문을 보게 되면 여자여 이렇게 되어 있어요. nhớ trong visa hay với cái bạn bọ tha cái bạn dây tha stray ơi môn trong visa khmer những tham miệt đà ơi gặp vật mến 그러면 예수님께서 어머니에게 정말 섭섭한 그런 말씀을 하신 걸까요? ta được cho nó hỏi ta về đại plei su miền tu được cho nó ta ở Maria vật chia miền chật mùi đài mình sờ bài chật men được ấy 그럴 리가 없죠. 우리 예수님께서 왜 그럼 이렇게 말씀하셨을까요? có vấn đề ta mua là hết ở vậy đại plei su miền tu được biên được căn niềng Maria 예수님은 지금 공생애 그러니까 요셉과 마리아의 아들이 아닌 하나님의 아들로서 말씀하시는 것입니다. ở cái này ní cứ plei su về đại ông miền tu nơi bên này cứ ông mình men miền tu nơi trong này thà ông cứ chia câu đại cả một tranh pi Maria năng Joseph nữa thế cứ ông mình trong miền tu thà ông cứ chia mình đôi chia Maria năng Joseph đại cả một tranh pi bụng đại lại 곧 모든 인류를 죄에서 구원할 메시아로서 마지막 3년 공적인 생애를 시작하십니다. cái vấn đề ông trong miền tu ông pi khuôn của ôngตัวđại chỉ pre Messi đại ông trim nông cả đại bằng hai nơi chỉ vượt qua ông để dẹp về 3 năm trong cáiបន្តទៀតដែលព្រះអង្គនឹងធ្វើការងារនៃការសង្គ្រោះវិញ្ញាណសង្គ្រោះមនុស្សមានបាបដើម្បីឲ្យបានទទួលនូវសេចក្តីសង្គ្រោះ 비록 마리아가 육신의 어머니지만 그러나 이제는 여인으로 구분할 때가 되었다고 생각하셨기 ដូច្នោះ 때문입니다. ហើយម៉ារីទោះបីជាម្ដាយរបស់ព្រះអង្គនៅខាងសាច់ឈាមក៏ពិតមែនក៏ប៉ុន្តែមានពេលវេលាដែលមកដល់ហើយដែលត្រូវបែងចែករវាងម្ដាយហើយនឹងស្ត្រីដែលរវាងព្រះជាម្ចាស់ហើយនឹងមនុស្សនោះគឺព្រះអង្គបានបែងចែកនៅពេលនេះ 그래서 육적인 일, 곧 포도주가 떨어졌으니 해결해 달라는 이것을 이제는 메시아로서 하지 않겠다는 그런 ដូ 말씀입니다. ច្នោះហើយព្រះអង្គចង់មានបន្ទូលនៅកន្លែងនេះថាបញ្ហានៅខាងសាច់ឈាមដែលចង់យកមកឲ្យព្រះអង្គបានដោះស្រាយនៅពេលនេះព្រះអង្គមានបន្ទូលចង់និយាយថាវាមិនមែនជាការងារដែលព្រះអង្គត្រូវធ្វើនៅពេលនេះនោះឡើយនៅឯការងារដែលសាច់ឈាមដែលកំពុងតែខ្វះខាតនេះ 이것은 예수님이 이제는 하나님의 아들, 곧 인류를 죄에서 구원할 메시아이심을 드러내는 것입니다. ក៏ប៉ុន្តែនៅពេលនេះព្រះអង្គចង់បង្ហាញអំពីខ្លួនរបស់ព្រះអង្គផ្ទាល់ថាព្រះអង្គគឺជាព្រះមេស៊ីដែលព្រះអង្គជាព្រះដែលយាងមកដើម្បីនឹងសង្គ្រោះព្រលឹងសង្គ្រោះវិញ្ញាណរបស់មនុស្សមានបាបទាំងអស់នៅលើផែនដីនេះ 또 내 때가 오지 않았다라는 것은 메시아로서 영광, 그러니까 자신의 신적 권능을 나타낼 때 곧 십자가의 고난과 죽음의 때가 아니라는 ហើ 뜻입니다. យពេលដែលព្រះអង្គមានបន្ទូលថាពេលវេលាខ្ញុំមិនតមកដល់នេះគឺព្រះអង្គចង់បញ្ជាក់អំពីថាពេលវេលាដែលទ្រង់នឹងបង្ហាញថាព្រះអង្គគឺជាព្រះមេស៊ីនោះមិនតមកដល់នៅឡើយទេពេលវេលាដែលព្រះអង្គចង់បញ្ជាក់ទៅដល់មនុស្សលោកថាព្រះអង្គគឺជាព្រះដែលសង្គ្រោះមនុស្សលោកនោះគឺមិនតដល់នៅឡើយ 어머니가 부탁한 이 일은 중요한 십자가 죽음의 때를 앞두고 이제는 내가 할 일이 아니라는 것입니다. ព្រះអង្គចង់មានបន្ទូលថាមិនតដល់ពេលវេលាដែលព្រះអង្គត្រូវទុកការងារដែលព្រះអង្គត្រូវសុគតទៅលើឈើឆ្កាងដើម្បីនឹងមកធ្វើការងារដែលម៉ារីកំពុងតែទូលទៅដល់ព្រះអង្គនៅពេលនេះនៅឡើយដូច្នោះហើយពេលដែលព្រះអង្គមានបន្ទូលថាមិនតដល់ពេលនៅខ្ញុំនៅឡើយនេះគឺព្រះអង្គចង់សម្ដៅទៅលើការទាំងអស់នោះ 마리아는 도저히 이해할 수 없는 그런 예수님의 말씀이었습니다. នេះគឺជាព្រះបន្ទូលរបស់ព្រះយេស៊ូវដែលម៉ារីមិនអាចយល់បាននៅអ្វីដែលព្រះអង្គកំពុងមានបន្ទូលទីនេះ 그런데 이 예수님의 대답을 들은 마리아도 지금 이상합니다. 우리 5절 한번 볼까요? ក៏ប៉ុន្តែមើលអ្វីដែលនៅពេលដែលម៉ារីបានលឺនៅព្រះយេស៊ូវមានបន្ទូលដូច្នោះហើយម៉ារីនៅតែបន្តឆ្លើយទៅកាន់ព្រះយេស៊ូវទៀតរឹតតែកាន់តែចម្លែកលើអ្វីដែលព្រះយេស៊ូវឆ្លើយតបមកកាន់ម៉ារីទៀតយើងមើលនៅក្នុងខ5ជាមួយនឹងគ្នាបាទនេះគឺជាអ្វីដែលម៉ារីបានឆ្លើយតបទៅកាន់ព្រះយេស៊ូវវិញថាបាទ1 2 3បិតាទ្រង់ក៏ប្រាប់ដល់ពួកបាយថាការអ្វីដែលលោកប្រាប់ឲ្យធ្វើនោះត្រូវធ្វើចុះ 자, 예수님께서 안 하시겠다고 이렇게 말씀하시는데도 មុននឹងមិញព្រះយេស៊ូវទ្រង់មានបន្ទូលថាមិនទាន់ដល់ពេលវេលាដែលខ្ញុំត្រូវធ្វើការទាំងអស់នេះទេ 마리아 대답이 이상하지 않습니까? ក៏ប៉ុន្តែអ្វីដែលជាចម្លើយរបស់ម៉ារីឆ្លើយតបទៅកាន់ព្រះយេស៊ូវវិញ 정상적인 상황이라면 그래? 아 그럼 어쩌지? 야, 할 수 없지 그럼. ហើយបើសិនជាទូទៅធម្មតានោះនៅពេលដែលកូននិយាយមកអញ្ចឹងប្រហែលជាម្ដាយនឹងឆ្លើយថាអូអញ្ចឹងមិនដឹងត្រូវធ្វើមិនទេអត់ក៏អត់ទៅអញ្ចឹងបើធ្វើមិនកើតព្រោះមិនតាន់ដល់ពេលអញ្ចឹងបាច់ធ្វើក៏បានដែរអញ្ចឹងប្រហែលជាឆ្លើយអញ្ចឹងទៅកាន់កូនវិញ 그런데 마리아는 하인들에게 너희들에게 무슨 말씀을 하시든지
그대로 하라고 지시를 합니다. ក៏ប៉ុន្តែអ្វីដែលម៉ារីបានឆ្លើយទៅកាន់ព្រះយេស៊ូវនៅពេលនេះវិញគឺព្រះអង្គមិនបានឆ្លើយផ្ទាល់ទៅកាន់ព្រះយេស៊ូវប៉ុន្តែព្រះអង្គបានម៉ារីបាននិយាយទៅកាន់អ្នកបម្រើវិញថាឲ្យធ្វើការអ្វីដែលព្រះអង្គបានមានបន្ទូលបានប្រើទៅកាន់អ្នកបម្រើទាំងអស់នោះ 이 말의 의미는 예수님께서 너희가 이해하기 어려운 어떤 말을 해도 그대로 하라는 그런 뜻입니다. កន្លែងនេះម៉ារីចង់និយាយទៅកាន់អ្នកបម្រើថាទោះបីជាព្រះយេស៊ូវមានបន្ទូលអំពីការងារដែលលំបាកប៉ុណ្ណាក៏ដោយការនោះពិបាកធ្វើប៉ុណ្ណាក៏ដោយចូលឲ្យអ្នកបម្រើទាំងអស់នោះបានធ្វើទៅតាមអ្វីដែលជាបង្គាប់របស់ព្រះយេស៊ូវ 어머니 마리아가 이렇게 하인들에게 지시하는 것을 볼 때 នៅបើសិនជាយើងមើលអំពីពេលវេលានៅពេលដែលម៉ារីបាននិយាយទៅកាន់អ្នកបម្រើទាំងអស់នោះឲ្យធ្វើតាមព្រះយេស៊ូវនោះ 아마도 마리아도 예수님이 이제는 자기 아들이 아닌 천사가 알려준 대로 하나님의 아들로서 메시아로서 신적 권위의 능력으로 공적인 사역을 시작하는 그런 때임을 깨닫게 되었던 ហើ 것입니다. យគាត់ប្រហែលជាម៉ារីក៏គាត់បានភ្ញាក់ខ្លួនដែរដឹងដែរថានៅពេលនេះឯងជាពេលវេលាដែលព្រះយេស៊ូវមិនមែនជាកូនរបស់គាត់ទេប៉ុន្តែព្រះអង្គគឺជាព្រះជាម្ចាស់ដែលព្រះអង្គនឹងបានចាប់ផ្ដើមជាព្រះមេស៊ីដែលព្រះអង្គនឹងចាប់ផ្ដើមការងាររបស់ព្រះអង្គជាព្រះជាម្ចាស់ដើម្បីនឹងសង្គ្រោះព្រលឹងវិញ្ញាណរបស់មនុស្សហើយ 그리고 이 포도주가 떨어진 이 난처한 문제를 어떤 방법으로든지 예수님은 분명히 해결해 줄 것을 믿었습니다. ដូច្នេះគាត់ជឿយ៉ាងច្បាស់ថាបញ្ហានៃការអស្ចារ្យតាមវិទ្យានៅកន្លែងនេះគឺព្រះយេស៊ូវនឹងអាចដោះស្រាយបានទោះបីជានៅក្នុងរបៀបណាក៏ដោយក៏ព្រះអង្គនឹងអាចដោះស្រាយបានជាមិនខាន 여기서 우리는 어머니 마리아의 믿음을 볼 수 있습니다. ដូច្នេះកន្លែងនេះថ្ងៃនេះយើងអាចឃើញអំពីសេចក្តីជំនឿរបស់នាងម៉ារីបាន 그렇습니다. 마리아의 이 믿음대로 이 난처한 문제의 답은 바로 예수님입니다. ដូច្នោះហើយបងប្អូនហើយពិតណាស់គឺសេចក្តីជំនឿរបស់ម៉ារីបានធ្វើឲ្យនាងបានទទួលនូវចម្លើយនៅក្នុងបញ្ហាដែលលំបាកមួយនេះបញ្ហាដែលពួកពិបាកគិតមួយនេះគឺថាព្រះយេស៊ូវទ្រង់គឺជាចម្លើយនៃបញ្ហាមួយនេះផងដែរ 바로 이것을 믿는 것이 믿음이고 또 믿은 대로 실천하는 것이 또 믿음입니다. ហើយនេះគឺជាសេចក្តីជំនឿដែលគាត់បានជឿយ៉ាងពិតប្រាកដហើយសេចក្តីជំនឿនេះគាត់បានអនុវត្តចេញជាជីវិតរបស់គាត់ដែលគាត់បានឆ្លើយតបភ្លាមៗទៅកាន់អ្វីដែលព្រះយេស៊ូវមានបន្ទូលទៅកាន់គាត់ 예수님은 전지전능하신 분입니다. ព្រះយេស៊ូវទ្រង់គឺជាព្រះដែលពេញដោយអំណាចជាស្ដា 전지하다는 뜻은 모든 것을 다 아신다는 것이고 전능하다는 것은 모든 것을 다 할 수 있다는 뜻입니다. ហើយពាក្យថាដែលអស្ចារ្យនេះគឺព្រះអង្គមានអស្ចារ្យដែលព្រះអង្គអាចដឹងជ្រាបគ្រប់ទាំងអ្វីៗទាំងអស់ហើយព្រះអង្គអស្ចារ្យព្រះអង្គទ្រង់ដឹងគ្រប់ទាំងអ្វីៗទាំងអស់ហើយព្រះអង្គអាចធ្វើគ្រប់ការទាំងអស់បានផងដែរ 예수님은 우리의 모든 삶의 문제를 다 해결할 수 있는 분이십니다. ព្រះយេស៊ូវទ្រង់គឺជាព្រះអង្គដែលអាចនឹងដោះស្រាយគ្រប់ទាំងបញ្ហានៃជីវិតរបស់យើងបាន 그런데 어머니 마리아의 부탁을 분명히 거절하신 예수님이 하인들에게 또 이렇게 명하십니다. ក៏ប៉ុន្តែព្រះយេស៊ូវដែលបានបដិសេធនៅអ្វីដែលជាការទូលសុំរបស់ម្ដាយរបស់ខ្លួនព្រះអង្គបានមានបន្ទូលទៅកាន់អ្នកបម្រើរបៀបនេះវិញថា 우리 7절 다 함께 ពីមើលខ 읽어볼까요? 7ជាមួយនឹងគ្នាបន្តដល់3បាទខ7បាទ1 2 3ព្រះយេស៊ូវមានបន្ទូលទៅគេថាចូលចាក់ទឹកឲ្យពេញពាងទាំងនេះទៅគេក៏ចាក់ទឹកពេញបលមាត់ពាង 항아리에 물을 채우라. ចូលចាក់ទឹកឲ្យពេញពាង 도대체 이건 무슨 상황입니까? តើពេលនេះវាជាពេលវេលាអ្វី 지금 여러분 이 상황이 이해가 되십니까? បងប្អូនយល់ទេនៅកន្លែងនេះនៅស្ថានភាពមួយនេះបងប្អូននៅក្នុងស្ថានភាពនោះដែរតែបងប្អូនយល់អ្វីដែលព្រះយេស៊ូវបានមានបន្ទូលឲ្យអ្នកបម្រើធ្វើនេះអត់ 어머니의 부탁을 거절하신 예수님이 왜 무엇 때문에 항아리에 물을 채우라고 계획을 바꾸십니까? ហេតុអីបានព្រះយេស៊ូវបានផ្លាស់ប្ដូរនៅផែនការរបស់ទ្រង់ដែលព្រះអង្គបានបដិសេធនៅអ្វីដែលម៉ារីបានទូលមកកាន់ទ្រង់ហើយព្រះអង្គបានចាប់ផ្ដើមទៅធ្វើការអ្វីផ្សេងមួយទៀតដូច្នេះ 성경 원문에는 왜 예수님이 이렇게 하셨는지 그렇게 언급된 것은 없지만 អត្ថបទគម្ពីរបានប្រាប់យើងថាហេតុអីបានព្រះយេស៊ូវបានធ្វើការនេះក៏ពិតមែន 본문 말씀을 묵상해 보면 대략 세 가지 이유를 알 수가 있습니다. ក៏ប៉ុន្តែខ្ញុំបើសិនជាយើងសង្កេតឲ្យកាន់តែស៊ីជម្រៅក្នុងព្រះបន្ទូលនេះយើងអាចឃើញអំពី3ចំណុចដែលមូលហេតុដែលព្រះយេស៊ូវបានធ្វើការនេះវិញ 첫째는 어머니 마리아의 확신에 찬 믿음이 있었습니다. ទី1នោះគឺជាចំណុចទី1នោះគឺដោយសារតែម៉ារីមានសេចក្តីជំនឿច្បាស់លាស់ 여러분 믿음은 놀라운 역사를 일으킵니다. បងប្អូនហើយសេចក្តីជំនឿបានធ្វើឲ្យយើងអាចឃើញនាំឲ្យយើងអាចឃើញការអស្ចារ្យបាន 그리고 두 번째는 ហើយចំណុចទី2 주님의 손길을 기다리는 이 난처한 상황을 예수님은 결코 외면할 수 없는 사랑의 주님이시기 때문입니다. គឺទី2នេះគឺដោយសារតែព្រះយេស៊ូវគឺជាព្រះដែលក្តីស្រឡាញ់ដែលព្រះអង្គមិនអាចនឹងគ្រាន់តែអោបដៃមើលនៅក្នុងបញ្ហាដែលលំបាករបៀបនេះដែលព្រះអង្គកំពុងតែនៅទីនោះផ្ទាល់ហើយពួកគេកំពុងតែជួបនៅបញ្ហាដ៏សែនដែលកំពុងតែរញ៉េរញ៉ៃមិនអាចដោះស្រាយរបៀបនោះបានឡើយ 빌립보서 4장 6절 말씀
같이 មើលក្នុង 읽어볼까요? ព្រះគម្ពីរហ្វីលីបចំពុក4ខ6 1 2 3 1 2 3កុំឲ្យខ្វល់ខ្វាយអ្វីឡើយចូលទូលដល់ព្រះឲ្យជ្រាបពីសេចក្តីសំណូមពររបស់អ្នករាល់គ្នាក្នុងគ្រប់ការទាំងអស់ដោយសេចក្តីអធិដ្ឋាននិងពាក្យទូលអង្វរទាំងពោលពាក្យអរព្រះគុណផង 꼼아오이 콜코아이 오아이 라이 아무것도 염려하지 말고 하나님께 아뢰라. នេះឯងគឺព្រះអង្គមានបន្ទូលថាកុំឲ្យខ្វល់ខ្វាយអ្វីឡើយចូលគ្រប់ការទូលការទាំងអស់ទៅដល់ព្រះ 그리고 세 번째는 ហើយចំណុចទី3នោះ 본문의 말씀 후반부에 나오겠지만 이 가나 표적의 목적이 បើយើងមើលនៅក្នុងអត្ថបទគម្ពីរនេះគឺអ្វីដែលជាទីសម្គាល់ដែលបានកើតឡើងនៅក្នុងភូមិកាណានេះ 메시아로서 영광을 나타내야 하는 공생의 첫 표적이기에 자신을 드러내야 할 하나님의 때가 된 것입니다. នេះគឺជាពេលវេលារបស់ព្រះជាម្ចាស់ដែលចង់បង្ហាញថាព្រះយេស៊ូវគឺជាព្រះយេស៊ូវនៃព្រះជាម្ចាស់ដែលជាទីសម្គាល់ទី1ជាការអស្ចារ្យទី1ដែលបានកើតឡើងនៅក្នុងភូមិកាណានេះផងដែរ 자, 그럼 우리 당시에 사용했던 돌 항아리를 한번 사진으로 보겠습니다. ហើយខ្ញុំចង់ឲ្យបងប្អូនមើលរូបភាពពីងនេះមួយបាទមើលរូបភាពនេះមួយ 자, 당시에 사용했던 돌 항아리가 저렇게 생겼습니다. នៅពេលនេះគឺពីងគេដាក់ស្រានៅសម័យនោះឯង 하인들은 정결 예식 때 사용하는 이런 돌 항아리 6개가 있어서 거기에 물을 가득 채웁니다. នៅពេលនោះឯងដែលមានពីងរបៀបហ្នឹង6បាទពីងរបៀបហ្នឹងបងប្អូនឃើញនៅរូបភាពហ្នឹង6ពីងដែលគេបានដាក់នៅទីនោះហើយអ្នកអំរើងត្រូវរែកដើម្បីបំពេញពីងនោះ 저 돌 항아리 6개의 그 물의 양이 어느 정도 되는가 하면 ហើយបើសិនជាយើងមើលទៅពីង6ហ្នឹងមានទឹកប្រហែលជាប្រមាណលីត្រនោះ 학자들마다 견해가 조금 다릅니다. ហើយខ្ញុំនិយាយសរុបមកជារួមឲ្យតែម្ដងថាពីង6ហ្នឹងមានទឹកប្រមាណលីត្រនោះ 평균 약 560리터 정도가 됩니다. ហើយប្រហែលជា560លីត្របាទទឹកដែលត្រូវចាក់ចូលទាំងពីង6ពីងនោះ 우리가 사용하는 큰 물통 있잖아요. 큰 물통 28개 정도의 양이에요. ហើយចឹងហើយគឺប្រហែលជា26ធុងដែលទឹកធុងដែលយើងនេះដែលយើងធំដែលយើងប្រើនោះទឹកសុទ្ធដែលយើងប្រើនោះ 적은 양이 아닙니다. បងប្អូនមិនមែនតិចទេ 그런데 하인들은 마리아가 지시한 대로 또 예수님이 말씀하신 대로 그대로 순종하고 있습니다. ក៏ប៉ុន្តែអ្វីដែលនៅពេលនេះដែលម៉ារីបាននិយាយទៅកាន់អ្នកបម្រើនោះហើយនៅពេលដែលព្រះយេស៊ូវមានបន្ទូលទៅកាន់អ្នកបម្រើនោះអ្នកបម្រើនោះបានធ្វើតាមអ្វីដែលព្រះអង្គបានមានបន្ទូលប្រាប់ 여러분 하인들은 얼마든지 막 불평할 수 있었어요. បងប្អូនហើយពេលវេលានេះគឺអ្នកបម្រើទាំងអស់នោះគេអាចធុញទ្រាន់ជាមួយនឹងអ្វីដែលព្រះអង្គកំពុងតែមានបន្ទូលនៅពេលនេះ 갑자기 큰 저 동아리 그 항아리 5개, 6개, 하나도 아니고 6개 물을 가득 왜 채우라는 건가? ពួកគេពិតជាអត់ដឹងទេថាហេតុអីបានព្រះអង្គឲ្យមានបន្ទូលថាលើសុកស្រាប់តែយកទឹកទៅចាក់ពីងអញ្ចឹងមិនបានយកទឹកទៅចាក់ទៅក្នុងពីងទៅវិញ 그리고 이 항아리는 정결 예식 때 씻으려고 사용하는 물 항아리인데 도대체 이분은 왜 어디에 사용하려고 이렇게 많은 물을 채우라는 ហើយ 걸까? ចឹងហើយទឹកហ្នឹងគេយកទៅប្រើសម្រាប់នៅក្នុងការទឹកជាទុកទឹកទូទៅតែប៉ុណ្ណោះថាហេតុអីបានយកចាក់ទឹកចូលទៅក្នុងពីងទុកអញ្ចឹងទៅអី 그렇지만 하인들은 마리아가 지시한 대로 아무런 불평 없이 그대로 순종합니다. ក៏ប៉ុន្តែមិនអ្វីដែលអ្នកបម្រើនៅបានលឺនៅពេលនោះគឺគេមិនបានមានការដែលមើលរអ៊ូរទាំនោះឡើយពួកគេចាប់ផ្ដើមធ្វើទៅតាមអ្វីដែលព្រះយេស៊ូវមានបន្ទូលប្រាប់ពួកគេ 여러분 순종에는 이런저런 말이 필요 없습니다. បងប្អូនហើយការស្ដាប់បង្គាប់គឺមិនមែនជាការដែលត្រូវត្អូញត្អែរនោះទេ 여러분 순종에는 불평 불만도 없습니다. ការស្ដាប់បង្គាប់មិនមែននៃការដែលយើងត្រូវរអ៊ូរទាំទៅកាន់អ្វីដែលមានបន្ទូលមកកាន់យើងនោះទេ 그리고 하인들이 물을 채우는데 대충 어중간하게 신용만 하지 않고 항아리 안에까지 물을 꽉 채웁니다. ហើយនៅពេលនោះឲ្យពួកគេទាំងអស់គ្នាចាប់ផ្ដើមចាក់ទឹកបំពេញពីងនោះពួកគេមិនបានចាក់គ្រាន់តែកន្លះមើលទៅឃើញទៅនេះប៉ុន្តែពួកគេចាក់ទាំងពេញពីងតែម្ដងគឺទឹកទាំងអស់នោះ 그렇게 하자 예수님께서 물을 떠서 잔치를 맡은 연회장에게 갖다 주라고 또 ហើយបន្តមក 말씀하십니다. ទៀតព្រះយេស៊ូវទ្រង់ក៏បានដួសទឹកនោះហើយព្រះអង្គបានឲ្យអ្នកបម្រើបានយកទឹកនោះទៅឲ្យទៅដល់អ្នកមង្គលការ 하인들이 예수님의 말씀을 이해할 수 있었을까요? នៅពេលនោះឯងតើអ្នកបម្រើទាំងនោះគេយល់អ្វីដែលព្រះយេស៊ូវមានបន្ទូលអត់ 그렇지만 하인들은 역시 아무 말 없이 말씀하신 대로 그대로 물을 떠서 연회장에 갖다 줍니다. ក៏ប៉ុន្តែអ្នកបម្រើទាំងអស់នោះពួកគេនៅតែមិនមានការរអ៊ូរទាំអ្វីទាំងអស់ពួកគេទាំងអស់គ្នានៅមិនមានការឆ្ងល់អ្វីទាំងអស់ពួកគេបានយកអ្វីទៅតាមព្រះយេស៊ូវមានបន្ទូលប្រាប់ពួកគេ 성도 여러분 구약 성경에 순종이 제사보다 낫다는 말씀이 있습니다. ក្នុងព្រះគម្ពីរសញ្ញាចាស់ក៏បានប្រាប់យើងដែរថាការស្ដាប់បង្គាប់វាប្រសើរជាងការថ្វាយយ៉ាញ់បូជាថ្វាយដង្វាយយ៉ាញ់បូជាជាច្រើនទៅទៀត
우리 구약 사무엘상 15장 22절 같이 한번 យើងមើល 읽어볼까요? ព្រះគម្ពីរសាមូអែលខ្សែទី1ចំពោះ15ខ22បាទខ្ញុំរករបស់យើងអានជាមួយគ្នា1 2 3សាមូអែលទូលឆ្លើយថាតើព្រះយេហូវ៉ាទ្រង់សពព្រះហត្ថីនៅនឹងវាយដុតនឹងយ៉ាញ់បូជាឲ្យស្មើនឹងការស្ដាប់តាមទ្រង់ឬអីមើលដែលស្ដាប់បង្គាប់នោះវិសេសលើសជាងយ៉ាញ់បូជាហើយដែលផ្ទៀងទៅជានោះក៏វិសេសជាងខ្លាញ់នៃជាមឈ្មោលទៅទៀត 순종이 제사보다 낫고 말씀을 따르는 것이 순양의 기름보다 낫습니다. ការស្ដាប់បង្គាប់នោះវិសេសជាងយ៉ាញ់បូជាការជាងទៀងទៅជាស្ដាប់ព្រះបន្ទូលរបស់ទ្រង់នោះវិសេសជាងខ្លាញ់នៃជាមឈ្មោលទៅទៀត 자, 여러분 주의하십시오. 우리 하나님은 여러분에게 절대로 강제로 하게 하시지 않습니다. បងប្អូនហើយសូមដឹងថាព្រះជាម្ចាស់ទ្រង់នឹងមិនដាក់ការងារណាអ្វីដែលលើសកម្លាំងបងប្អូនទៅកាន់អស់អ្នកបងប្អូននោះឡើយ 하나님은 아주 신사적인 분이십니다. ព្រះជាម្ចាស់ព្រះអង្គគឺជាព្រះមួយដែលព្រះអង្គបានពិនិត្យសង្កេតយ៉ាងច្បាស់អំពីអ្វីដែលជាលទ្ធភាពនៃការដែលយើងធ្វើបាន 여러분이 마음으로 결단하고 순종하기까지 기다리십니다. ព្រះអង្គរងចាំរហូតដល់ថ្ងៃដែលយើងបានសម្រេចចិត្តហើយយើងបានធ្វើការងារនោះទៅតាមអ្វីដែលជាការស្ដាប់បង្គាប់ដល់ទ្រង់ 순종을 하고 안 하고는 여러분의 선택에 달려 있습니다. ការស្ដាប់បង្គាប់ឬមិនស្ដាប់បង្គាប់ស្ថិតនៅលើការជ្រើសរើសជាការសម្រេចចិត្តរបស់អ្នកបងប្អូន 여러분이 무엇을 선택하든 그 선택의 결과는 여러분이 책임을 져야 합니다. បងប្អូនទាំងអស់គ្នាជាអ្នកដែលសម្រេចចិត្តដូច្នោះហើយលទ្ធផលនៃការសម្រេចចិត្តរបស់បងប្អូនត្រូវតែទទួលខុសត្រូវលើការសម្រេចចិត្តនោះ 자, 예수님의 말씀대로 하인들이 순종했더니 어떤 일이 일어났습니까? តើនៅពេលដែលគេនាំគ្នាបានធ្វើតាមអ្វីដែលព្រះយេស៊ូវមានបន្ទូលហើយនោះតើមានរឿងអ្វីកើតឡើងទៀតសម្រាប់អ្នកបម្រើនៅពេលនោះ 9절 다 함께 읽어볼까요? យើងមើលខ9ជាមួយគ្នាបាទខ9 9절 បាយរត់របស់យើងអានជាមួយគ្នាបាទ1 2 3កាលអ្នកមង្គលការបានភ្លក់ទឹកហើយបានប្រែទៅជាស្រាទំពាំងបាយជូរហើយឥតមានដឹងមកពីណាតែពួកបាវបម្រើដែលដងទឹកនោះគេដឹងនោះអ្នកមង្គលការក៏ហៅប្តីថ្មងថ្មីមកនិយាយថា 놀라운 일이 일어났습니다. បងប្អូនការអស្ចារ្យបានកើតឡើងនៅពេលនោះ 하인들이 떠서 갖다 준 물이 아주 맛있는 최고급 포도주가 된 것입니다. នៅពេលនោះឯងដែលអ្នកមង្គលការពួកបានពួកស្រានោះហើយពួកគេនិយាយថានេះគឺជាស្រាដែលឆ្ងាញ់ជាងគេ 어떻게 물이 포도주가 되었는지 언제 포도주로 변했는지 아무도 모릅니다. យើងគេមិនដឹងទេថាស្រានេះបានកើតឡើងតាំងពីពេលណាហើយពួកគេបានយកមកតាំងពីពេលណាដោយរបៀបណាពួកគេដឹង 그러나 분명한 사실은 물이 포도주가 된 것입니다. ក៏ប៉ុន្តែអ្វីដែលយើងមិនដឹងនោះគឺអត្ថបទពីអំប្រាប់យើងយ៉ាងច្បាស់អំពីការពិតនោះ 이 포도주로 변한 물이 난처한 상황에 빠진 이 결혼식을 다시 기쁨과 즐거움을 회복시켜 ហើយ 준 សារ 것입니다. ពាំងបញ្ជូននេះឯងដែលបាននាំឲ្យបញ្ហាដែលកំពុងតែកើតឡើងនៅក្នុងមង្គលការនោះដែលពួកគេកំពុងតែខកចិត្តហើយត្រៀបទៅនឹងបិទកម្មវិធីនោះបានធ្វើឲ្យមានអំណរហើយនឹងក្តីស្អែកសប្បាយរីករាយបានកើតឡើងនៅក្នុងពិធីមង្គលការនោះវិញ 그리고 또 하나 이 놀라운 표적이 같은 장소에 같은 시간에 그곳에 같이 있었다고 해서 모두 알 수 있는 것이 아니었음을 알 수 있습니다. ហើយមួយទៀតនេះយើងអាចដឹងថានៅពេលវេលានេះនៅកន្លែងនេះពួកយើងទាំងអស់គ្នាអាចសង្កេតមើលឃើញថាមានរឿងជាច្រើនដែលអាចនឹងកើតឡើងដែលមើលទៅវាជាការអស្ចារ្យដែលមើលទៅមិនអាចនឹងកើតឡើងប៉ុន្តែអ្វីៗទាំងអស់បានកើតឡើងហើយ 물을 떠온 하인들만 알았습니다. 물을 떠온 하인들만 알았습니다. ហើយមានតែអ្នកដែលបំរើប៉ុណ្ណោះដែលពួកគេទាំងអស់គ្នាដឹងអំពីការដួសទឹករបស់ដែលដួសទឹកនោះបានខ្លាចជាសារទំពាំងបាយជូរនោះ 아마도 제일 놀란 사람이 바로 이 하인들이었을 것입니다. ហើយប្រហែលជាមានតែពួកអ្នកដែលដងទឹកតែនោះអ្នកបំរើទាំងនោះប៉ុណ្ណោះដែលគេដឹងអំពីការទាំងអស់នោះ 자기들이 떠서 갖다 준 물이 포도주가 되리라고 상상을 했겠습니까? ហើយយើងគេមិនអាចនឹងដឹងឡើយថាការអស្ចារ្យនោះបានកើតឡើងពិតមែននៅពេលដែលពួកគេយកទឹកទៅស្រោះតែទឹកនោះបានខ្លាចជាសារទំពាំងបាយជូរ 오직 물 떠온 하인들만이 예수님이 행하신 이 기적의 비밀을 직접 보았습니다. មានតែអ្នកបំរើនៅពេលនោះតែប៉ុណ្ណោះដែលពួកគេបានឃើញការដែលព្រះយេស៊ូវបានធ្វើការអស្ចារ្យយ៉ាងច្បាស់នៅពេលនោះ 마리아의 지시에도 예수님의 말씀에도 아무런 불평 없이 순종한 하인들입니다. ហើយពួកគេទាំងអស់គ្នាជាអ្នកបំរើដែលបានស្ដាប់បង្គាប់ទៅតាមអ្វីដែលជាពាក្យសម្ដីរបស់ម៉ារីហើយក៏ដូចជាស្ដាប់បង្គាប់ទៅអ្វីដែលជាព្រះបន្ទូលរបស់ព្រះយេស៊ូវ 이들은 사회적으로 인격적으로 인정받지 못하는 비천한 신분이었지만 បើយើងសង្កេតមើលអំពីអ្នកបំរើទាំងអស់នោះនៅក្នុងសង្គមវិញពួកគេគឺជាអ្នកដែលតូចទាបដែលមានគេរាប់អានច្រើនពួកគេទៅសិតតែជាអ្នកដែលធម្មតាដែលមើលទៅឃើញនៅក្នុងឋានៈមួយដែលតូចទាបក៏ពិតមែន 예수님이 행하신 공생의 차익의 첫 기적을
눈으로 보게 되는 영광의 주인공들이 된 것입니다. ក៏ប៉ុន្តែពួកគេទាំងអស់គ្នានោះវិញនៅពេលនេះពួកគេបានខ្លាចទៅជាតួឯកដែលពួកគេទាំងអស់គ្នាបានឃើញអំពីការអស្ចារ្យដែលព្រះយេស៊ូវបានចាប់ផ្ដើមធ្វើមុនគេបង្អស់នៅពេលនោះពួកគេជាអ្នកដែលបានឃើញការអស្ចារ្យនោះក្នុងភ្នែករបស់ពួកគេផ្ទាល់ 여러분, 물은 포도주가 절대로 될 수가 없습니다. បងប្អូនហើយគឺទឹកវាមិនអាចខ្លាចទៅជាសារទំពាំងវជុបាននោះឡើយ 물의 분자 구조와 포도주의 분자 구조는 완전히 다르기 បើ 때문에 យើងសង្កេត 그렇습니다. មើលទៅធាតុដើមរបស់ទឹកហើយនឹងស្រាគឺវាខុសគ្នាដាច់ 100% 그렇지만 예수님은 물의 분자 구조를 포도주의 분자 구조로 얼마든지 바꿀 수 있는 분이십니다. ក៏ប៉ុន្តែព្រះយេស៊ូវវិញព្រះអង្គគឺជាព្រះដែលអាចនឹងផ្លាស់ប្រែទឹកអាចខ្លាចទៅជាស្រាស្រាអាចទៅខ្លាចជាទឹកគឺព្រះអង្គអាចធ្វើការទាំងអស់នោះបានដោយខ្លួនរបស់ព្រះអង្គផ្ទាល់ 성도 여러분, 우리는 물이 변하여 포도주가 된 놀라운 기적을 보며 បងប្អូនហើយយើងឃើញអំពីការអស្ចារ្យដែលទឹកអាចខ្លាចជាសារទំពាំងវជុនោះ 그 기적에만 관심을 갖고 온 마음을 빼앗겨서는 안 됩니다. បងប្អូនហើយកុំឲ្យយើងបានឃើញការអស្ចារ្យនោះហើយឲ្យចិត្តរបស់យើងបានរង្គើឬមួយក៏ឃ្លាតឆ្ងាយចេញពីការអស្ចារ្យនោះឡើយ 오늘 우리도 이 가나의 표적을 통해서 우리는 이 기적을 행하신 분이 누구신지 ហើយយើងមើលទាំងអស់គ្នាថាតើអ្វីទៅដែលជាការអស្ចារ្យនៅពេលនេះជាការអស្ចារ្យដែលកើតឡើងតាមរយៈព្រះយេស៊ូវនៅពេលនេះបានបង្រៀនអ្វីនៅក្នុងជីវិតរបស់ផងយើង 그분을 깊이 생각하는데 온 생각과 마음을 집중하시길 축원합니다. ហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនបានសង្កេតយ៉ាងស៊ីជម្រៅបន្ថែមទៀតអំពីព្រះអង្គមួយអង្គនោះដែលព្រះអង្គបានធ្វើការអស្ចារ្យនៅពេលនោះក្នុង 예수님이 ចិត្តរបស់បងប្អូនដែរ 누구십니까? តែព្រះយេស៊ូវនោះទ្រង់គឺជានរណា 예수님은 온 천지 우주 만물을 말씀으로 창조하신 창조주이십니다. យើងដឹងហើយថាព្រះយេស៊ូវទ្រង់គឺជាព្រះដែលបង្កើតអ្វីៗទាំងអស់នៅលើពិភពលោកនេះឡើងមក 요한복음 1장 3절을 다 함께 យើងមើល 읽어볼까요? នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក1ខ3បាទ1 2 3គ្រប់របស់ទាំងអស់ដែលបង្កើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយ 다오이사 뚜룽. 이 말씀에서 뚜룽 그가 바로 이 땅에 오시기 전 말씀 계셨던 예수님입니다. ហើយដោយសារទ្រង់នៅទ្រង់កន្លែងនេះគឺជាព្រះយេស៊ូវដែលព្រះអង្គគឺជាព្រះបន្ទូលដែលព្រះអង្គបានជាមកកាន់ផែនដីនេះឯង 봤던 교회 성도 여러분, បងប្អូនក្រុមជំនុំបាត់ដំបងកម្ពុជា 삶의 무거운 짐을 지고 오늘도 힘겹게 살아가는 분이 계십니까? បងប្អូនណាដែលកំពុងតែជួបការលំបាកដែលយើងកំពុងតែមានបញ្ហាដែលមិនអាចដោះស្រាយក្នុងជីវិតរបស់យើងនៅពេលបច្ចុប្បន្ននេះដែរទេ 예수님께 그 문제를 가지고 나오십시오. ខ្ញុំលើកទឹកចិត្តបងប្អូនបានយកបញ្ហាមួយនោះឲ្យមកជួបជាមួយព្រះយេស៊ូវ 예상하지 못한 난처한 문제 때문에 고민하고 계신 분이 있습니까? មានបងប្អូនដែលកំពុងតែគិតអំពីបញ្ហាដែលកើតឡើងដែលមិនដឹងខ្លួនកើតឡើងដែលចៃដន្យនៅក្នុងជីវិតរបស់បងប្អូនដែរឬទេ 예수님께 그 문제를 가지고 나오십시오. សូមបងប្អូនបានយកបញ្ហាទាំងអស់នោះមកជួបជាមួយនឹងព្រះយេស៊ូវ 마태복음 우리 11장 28절 ព្រះគម្ពីរម៉ាថាយចំពុក11ខ28បាទ1 2 3អស់អ្នកដែលនឿយព្រួយហើយទុកធ្ងន់អើយចូលមកឲ្យខ្ញុំនឹងឲ្យអ្នករាល់គ្នាឈប់សម្រាក 예수님은 말씀하십니다. ព្រះយេស៊ូវទ្រង់មានបន្ទូលនៅកន្លែងយ៉ាងច្បាស់ 쪼목 아예 그냥 ចូលមកឲ្យ 내게로 ខ្ញុំ 오라. ចូលមកឲ្យខ្ញុំ 예수님은 마음이 온유하고 겸손하신 분입니다. ព្រះយេស៊ូវទ្រង់គឺជាព្រះដែលមានចិត្តសុភាពរាបសារហើយព្រះអង្គចង់សពហាតីក្នុងការដែលទទួលយើងគ្រប់គ្នា 우리가 만난 어려운 이 인생의 문제답을 찾기 위해 ដើម្បីឲ្យយើងអាចរកឃើញចម្លើយនៃបញ្ហានៃជីវិតរបស់ពួកយើងដែលជួបរៀងរាល់ថ្ងៃនេះ 여러분은 어디에 가서 누구에게 인생의 답을 찾겠습니까? ខ្ញុំតើបងប្អូននឹងទៅរកជាមួយអ្នកណាគេបងប្អូននឹងទៅសួរអ្នកណាដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចទទួលចម្លើយទាំងអស់នោះ 오직 예수님만이 우리 인생의 진정한 답입니다. ប៉ុន្តែខ្ញុំលើកទឹកចិត្តបងប្អូនឲ្យដឹងថាមានតែព្រះយេស៊ូវតែប៉ុណ្ណោះដែលជាចម្លើយនៃជីវិតរបស់អ្នកបងប្អូនគ្រប់គ្នាផងដែរ 자, 우리 같이 한번 면다의 프레 예수, 오직 예수 우리 한번 외쳐볼까요? ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបាននិយាយជាមួយគ្នាថាមានតែព្រះយេស៊ូវតែប៉ុណ្ណោះដែលជាចម្លើយនៃជីវិតរបស់យើង 기도하겠습니다. បាទសូមសូមជាអធិដ្ឋានជាមួយគ្នា 사랑의 하나님 아버지 은혜를 감사합니다. ព្រះជាម្ចាស់ដែលមានបជនទូទៅបង្គំអរគុណទ្រង់ 오늘도 우리에게 말씀을 통해서 귀한 인생의 문제의 답을 주셨습니다. ព្រះអង្គបានប្រទាននូវចម្លើយនៃជីវិតរបស់ពួកយើងទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរ 우리가 만난 어려운 인생의 이 문제의 답을 찾기 위해 우리는 바로 예수님께로 나가기를 원합니다. ព្រះអង្គឲ្យនៅពេលយើងដើម្បីយើងបានរកឃើញចម្លើយទាំងអស់នោះពួកយើងទាំងអស់គ្នាបានមានព្រះយេស៊ូវដែលគង់នៅក្នុងជីវិតពួកយើងទាំងអស់គ្នាយើងបានដឹងហើយយើងនឹងស្វែងរកព្រះអង្គដែលជាចម្លើយជីវិតនោះផងដែរ
마음이 온유하고 겸손하신 우리 예수님은 우리의 기도를 들으시고 응답해 주실 것입니다. ព្រះអង្គនឹងប្រទាននៅចម្លើយនោះហើយព្រះអង្គនឹងឆ្លើយតបនៅគ្រប់ទាំងអ្វីដែលជាដែលជានៃការសេចក្តីអធិដ្ឋានរបស់ក្រុមជំនុំពួកយើងផងដែរ 우리 모두 오직 예수의 믿음으로 살아가게 주옵소서. ព្រះអង្គឲ្យសូមឲ្យយើងទាំងអស់គ្នារស់នៅក្នុងជីវិតមួយដែលថាមានតែព្រះយេស៊ូវតែប៉ុណ្ណោះដែលជាចម្លើយជីវិតរបស់យើង 오늘도 하나님 앞에 나올 때 빈손으로 나오지 아니하고 예물을 드렸습니다. ហើយថ្ងៃនេះយើងមកមិនមែនមកតែដៃទៅទេប៉ុន្តែយើងមាននំវាយដើម្បីថ្វាយដល់ដំណាក់ទ្រង់ 이 예물의 복을 주시고 이 예물을 통해 하나님의 영광과 하나님의 이름이 높여지기를 원합니다. ព្រះអង្គឲ្យនៅដង្វាយនេះយើងយកមកដើម្បីនឹងថ្វាយដល់ព្រះអង្គដើម្បីនឹងថ្វាយស្លដល់ព្រះអង្គដើម្បីលើកព្រះនាមរបស់ព្រះអង្គដើម្បីខ្ពស់ឡើងតាមរយៈជីវិតរបស់យើងផងដែរ 코비드의 상황 가운데서도 우리 바텀봉 교회 모든 성도들을 그 가정을 지켜 주옵소서. ព្រះអង្គឲ្យទៅក្នុងការកលៈទេសៈដែលលំបាកប៉ុណ្ណាក៏ដោយសូមព្រះអង្គបានការពារដល់ក្រុមជំនុំបានដំបងនេះគ្រប់គ្នាផងដែរ 예수님의 이름으로 감사하며 기도드립니다. ទូលមកថាក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. បាទយើងនឹងសូត្រនៅសេចក្តីអធិដ្ឋានរបស់ព្រះជាម្ចាស់ម្ដង13យើងលើកសម្លេងសូត្រជាមួយនឹងគ្នាបាទសេចក្តីអធិដ្ឋានរបស់ព្រះម្ចាស់បាទយើងដល់13យើងលើកសម្លេងជាមួយនឹងគ្នាបាទយើងចាំមាត់ដែរហើយតោះ1 2 3 អើព្រះវរបិតាយើងខ្ញុំដែលគង់នៅសានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះハតីទ្រង់បានសម្រេចនៅផែនដីដោយនៅសានសួគ៌ដែរ សូមប្រទានអាហារដែលខ្ញុំត្រូវការនៅថ្ងៃនេះ សូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមគំនុំឲ្យខ្ញុំទៅក្នុងសេរីមូលឡើយតែសូមប្រោសឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញបាទរាជបជាស្ដានិងសេរីល្អជារបស់ផងទ្រង់អកលជានៃវិញអាមែន 아멘.